ពិតជាគ្រប់គ្រងនៅខ្សែភាពយន្តភាគចិនជាអាចនិយាយថាជា fan ម្នាក់របស់ខ្សែភាពយន្តភាគចិនចាំមែនតែនទៅខ្សែភាពយន្តភាគចិនបានបង្ហាញពីទស្សនវិជ្ជាជាក់ស្ដែងបង្ហាញពីវប្បធម៌អរិយធម៌ការអប់រំដ៏សម្បូរបែបហើយយើងមើលទៅយើងអាចយកមកសិក្សាស្វែងយល់បានចា៎ខ្ញុំចូលចិត្តខ្សែភាពយន្តបែបចម្រុះទាំងបុរាណទាំងមនោចេតនាទាំងសម័យចាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមើលខ្សែភាពយន្តភាគចិនតាមរយៈស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតាម YouTube តាម Facebook ជាដើមបងចាចំពោះខ្សែភាពយន្តចិនខ្ញុំយល់ថាល្អមើលហើយពួកគាត់សម្ដែងបានល្អហើយក៏មានការអប់រំនៅក្នុងនឹងផងដែរចាចូលចិត្តខ្លាំងពេលទំនេរយើងអាសាមើលដែរជាខ្សែភាពយន្តចិនប្រវត្តិសាស្ត្រដោយសារខ្ញុំចង់ស្វែងយល់ពីប្រវត្តិសាស្ត្រចិនអញ្ចឹងយើងត្រូវមើល